សួស្តីសួស្តីថ្ងៃនេះ8ថ្ងៃ8ខែ5ផ្សាយជិញពីប្រទេសហូឡង់តោម៉ោង7:40នៅប្រទេសហូឡង់ហើយផ្សាយជិញទៅពឹកព្រលឹមក្តៅក្តៅផ្សាយជិញព័ត៌មានពីនេះពីនោះពីកម្ពុជាពីឬសូទេអ្នកចូលមកថ្មីចូលជំរាបសួរផងហើយគុំបដិជនគុំព្រះអង្គនៅកម្ពុជាក្រមហើយកម្ពុជាលើកណ្ដាលនៅគុំអលែងបងប្អូនរស់ជាមួយពិភពលោកតាមស្ដាប់ព័ត៌មានពីនេះពីនោះយកចំណេះដឹងខុសតើអីយើងកាត់ទីមតិនឹងកាត់ឡើងនៅទីនេះអូគេអោយឯងដឹកមានសួររបស់បងប្អូនចង់រួមជាមប្រាសាយទៀតទេតិចទៀតហើយនៅស្រុកនេះសាយចែកជូនទៅបងប្អូនយើងឲ្យយល់ប្រហែលថ្ងៃនេះខ្ញុំស្ដាប់ព័ត៌មាននៅស្រុកកមខ្ញុំយើងដឹងទៅដឹងថាយួនវៀតណាមណែក្រសួងការបរទេសគេផាន់ទីទូហាងផាន់ទីទូហាងគេចេញគេចេញមកចេញមកស្រាក់ខោដាក់កណ្ដាលវាលទៀតហ្នឹងប្រហែលថ្ងៃមុនហ្នឹងពួកកសែតនិយាយរឿងឡែងជីកពេកឡែងទីចូលហ៊ូណនតាមពិតពើគ្មានពុករលួយអីទេក្នុងប្រទេសវាល្បិចយួនហ្នឹងណាបែកយួនទេបើតោងលងរបស់ខ្មែរក៏មយើងណាមិនបងវាចេញមកលងយើងណាចេញមកលងយើងឥឡូវយុវជនយុវជនប្រសងយុវជនយុវចាស់ណាបងប្អូនខ្មែរលើខ្មែរកណ្ដាលខ្មែរក្រមរួបរួមគ្នាលងមកវិញ20និយាយខ្ញុំប្រាប់បងប្អូនតាំងពីយូរមិននិយាយថ្ងៃហ្នឹងទេប្រាប់បងប្អូនចង់រួមឈាមយើងថាវាលួងយើងម្ដងតិចម្ដងតិចបើយើងសង្ងំនៅតែលួងទៀតឲ្យស្គាល់ពុតក្បត់វាអាមួយនងអាសាមគីអាជួយរំដោះហ្នឹងទៅតែដឹងទៅប៉ុណ្្នឹងចិត្តល្អណាស់អាមួយនងចិត្តល្អណាស់ណែឲ្យតែបងប្អូនយើងភ្ញាក់ស្មារតីមិនបាច់ទៅប្រឆាំងគេមិនបាច់ទៅយកកំភ្លើងទៅច្បាំងគេបាច់ទេបាច់បាច់ប្រើហ្នឹងទេស្មារតីពុទ្ធិហើយនាំគ្នាស្រែកនេះក្អែកចឹងក្អែកស្រែកក្អែកស្រែកដល់ពោះថ្លាន់ក្អែកពឹសមានស្ដាប់រឿងបុរាណទេស្ដាប់រឿងបុរាណណាបោះថ្លាន់វាលឹកតាដានជើងងកឯងមកទីបំផិតវាទៅចាញ់ក្អែកហើយអាមួយហ្នឹងក៏ចឹងដែរអាមួយហ្នឹងក៏ចឹងដែរ
វាខ្លាចនៅពាក្យឃោសនាណាអាឃោសនាអាឃោសនាទៅកុំកុំភ្លីគេណាយើងឃើញកន្លែងទៅចាំយាយណាកុំមូលបង្កាច់គេហើយវាខ្លាចណាខ្លាចតែយើងនិយាយតងនិយាយពិតនិយាយមិនមូលបង្កាច់ញាតសួរញាតសួរមួយមួយញាតសួរបងប្អូនចន់នំឈាមណាចុកសុបាយជាយ៉ាងណាវាខ្លាចបំផុតគឺខ្លាចយើងនិយាយតងណាខ្លាចណាហើយតែយើងនិយាយតងភ័យហីថាយើងដឹងខ្លួនហីមិនងាយកុហកយើងទៀតទេដឹងមកទេចាំមើលខ្ញុំប្រាប់ប្រតិបត្តិលោកយើងទៅក្រុមលេងណាលោកបងប្អូនខ្មែរកណ្ដាលទៅក្រុមលេងវាចាប់ព្រឿងទេសចរទេអីណាបំផនយើងលោកត្រឡប់មកវិញបងអត់បាយលោកហើយខ្មែរយើងលើសងំមិនយេអាយ៉ាលោកទៀតឯងលោកទៀតឯងដល់ខ្មែរយើងប្រតកម្មទីរឿងឥឡូវរឿងពេកជែកឌីជោឯងអីហ្នឹងចាប់ដើមអនបាយហ្នឹងខ្មែរលើគេថាភាសាខ្មែរលើគេថាអនបាយឯងតែយើងដឹងអញ្ចឹងអនចង់ហើយជួយនឹកឃើញចាស់ហុយពួកគាត់នេះវាដឹងខ្លួនឯងវើយវាប្រតកម្មឯងវើយវាមេងាយសងំទៀតទេសងំបំផិតពួកអាហ្នឹងដោយសារយើងសងំហ្នឹងហើយបានរឿងជាតិជែកតាមព្រំដែនយើងចូលគប់ទីហ្នឹងណែចៃណាដឹងណាដឹងរឿងបរិធានដឹងរឿងស្អីស្អីកាយណាណែដឹងច្បាស់មកបិទពេកយើងបិទពេកវិញទេខ្មែរយើង5000ណែកហើយយួនមកជីកប្រាប់5000ណែកសម័យមិញម៉ាងណែជីកពេកកូនយាយយូឡុងជីកពេកទីបំផុតទៅមិនឲ្យយើងយកទឹកពីពេកវិញទេហ្នឹងយកមកប្រើបង្អត់សេដ្ឋកិច្ចយើងហើយមកនិយាយប្រាប់អន្តរជាតិអរគុណអរគុណក្មួយសុខសប្បាយមានសុខសប្បាយទេហើយទីបំផុតណាគេថាខ្លួនគេល្អដល់ខូតសញ្ជាតិយើងនេះដល់ខូតសញ្ជាតិយើងជាតិខ្មែរដល់ចូលបាត់ពីតាសញ្ញានបានដល់យកសាសនាយើងបាត់មានវត្តមានគោរពវត្តតែអត់មានសាសនាទេពួកខ្មែរនឹងអត់មានដាក់មានសាសនាទេណាដល់ព្រលឹងយើងឯហ្នឹងតែខ្ញុំបានខ្ញុំនិយាយហ្នឹងតែខ្ញុំបញ្ញាក់បងប្អូនប្រាប់ហ្នឹងទេអានេះពួកអានេះមលប់យូរទៅបើមិននិយាយមិនកើតអញ្ចឹងមិនខ្ញុំនិយាយប្រាប់អាឡែងម្ល៉េះអង្គការសិទ្ធិមនុស្សអន្តរជាតិហ្នឹងប្រាប់ថាបងប្អូនថតរូបកាតហ្នឹងបានច្រើនកាលណាវាងាប់កាលហ្នឹងដឹងងាប់រឿងអីទេមានវត្តយើងពេញនៅសកលមានអ្នកកាន់ពុទ្ធសាសនាពេញនៅសកលតែនឹងកាតអត់ដាក់ឲ្យយើងសាសនាពុទ្ធអញ្ចឹងមិនគេខំបំបត្តិវត្តយើងហ្នឹងបំបត្តិមនុស្សបំបត្តិវត្តណែបំបត្តិសាលាឆោតទៀន
បំបត្តិអរិយធម៌បព្វធម៌ណាខ្មែរខ្មែរលើហាស៊ីបណ្ដើមដើរខ្មែរក្រុមថាស៊ីទៅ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 អង់ហេតគេដៅលួងដៅចុកឡុកលួងអាហ្នឹងចាវាញាមខ្មែរក្រុមថាស៊ីញៀនស៊ីញាមនេះក្ដាមកាយអាចចឹងណាតែយើងដឹងខ្លួនទាំងអស់គ្នាស្រែកប្រាប់បងប្អូនយើងដឹងខ្លួនទាំងអស់គ្នាខ្ញុំក៏សរសើរអ្នកវិភាគណាអ្នកវិភាគចើមខ្នងថាអញ្ចឹងចុះណាថាអញ្ចឹងចុះប៉ុន្តែបើលើសូលោកមេថាកុំខឹងណាបន្តិចអីឡែងណៅហ្វងឡងណាអេតើអីក្បាលចោះចោះខ្ញុំសាបលេខចំពោះគាត់ជេមមិនជេមសក់ទេស្អីសក់ហ្នឹងខ្ញុំភ្លេចឈ្មោះគាត់ក្មេងហ្នឹងណាខ្ញុំហៅគាត់ក្មួយចុះណាតាំងសារដាសួរគាត់ណាសួរគាត់ចុះឡើងគាត់បែមកនិយាយប្រាប់តាំងសារដាវិញតាំងសារដាឈប់សួរហ្មងបិទហ្មងគេថាយើងចៃអបមន់ទៅចុលបាយអួតសកាមន់យើងទេអ្នកកាសែតងាប់ព្រោះដោយសារកាសែតណាងាប់ព្រោះដោយសារមាត់កាសែតសួរហើយនិយាយអីឲ្យចំណេញសម្រាប់ជាតិកាត់បោកអាក្រាតនិយាយប្រាប់គេសួរថាជីកពេកដឹកចូលហ្នឹងប្រតកម្មមិនមានព្រំដែនយួនមកដល់ឡើងហ្នឹងណាអីគេហៅចេះមិនតាន់ចេះសួរទេខ្ញុំក្មេងកបីឯងប៉ណ្ណឹងខ្ញុំស្ដាប់ទៅវាមិនគួរនិយាយអញ្ចឹងកុំនិយាយចង់ធ្វើកសែតអញ្ចឹងស្ដាប់យួនមើលវានិយាយអីមើលនិយាយអីនិយាយស្ដាប់អាមេរិកកាំងមើលគេនិយាយអីស្ដាប់បារាំងមើលគេនិយាយអីសិនគេធ្វើអីសម្រាប់ជាតិគេសិនសំគេធ្វើអីសម្រាប់ផលប្រយោជន៍ជាតិគេទេហើយចាំធ្វើមកចាំសួរមកយើងបែបថាស្វាងធ្វើ Facebook នេះមិនមែនចង់បានលុយទេកុំច្រឡំមានចង់បានលុយបើ Facebook ទេតែដាក់នៅក្នុងហ្នឹងអញ្ចឹងប៉ុន្តែมันមានចង់បានលុយទេកុំច្រឡំចង់ឲ្យជាតិរីចម្រើនចង់ឲ្យបងប្អូនរីចម្រើនណាស្វាងរត់នៅសកលកំចូលកូន6ចូលអូម៉ែស្លាប់មិនដែលមិនបានឃើញមុខពួកកាត់ផ្ដាំកាត់ផ្ដាំហើយថាកូនបើកូនឯងនៅស្រុកក៏កូនឯងក្រាប់គុកគ្មានពេលចេញដែរឃើញមុខអ៊ូម៉ែដែរវាមិនអាចទុកកូនឯងទេពួកហ្នឹងកូនឯងតូចមិនបាច់វិលស្រុកទេអ៊ូម៉ែបើតូចស្លាប់ស្លាប់ហើយពូជយើងស្លាប់
ពូជស្លាប់ចំហ៊ានឈានទៅមុខបានទៅមុខទៅកុំវិលក្រោយខ្លួនឯងមើលផ្ការំទៅក្រមតែវិលក្រោយព្រៃវៃបាក់កោហើយតែប្រាប់ចឹងអ្នកណាមិនចេះស្រឡាញ់បងប្អូនអ្នកណាមិនចេះស្រឡាញ់កូនចៅណាប៉ុន្តែប្រយ័ត្នកូនហើយនឹងចៅប្រពន្ធធ្វើឲ្យយើងចេញមិនរួចទៅណាមិនកើតតែកជើងយើងងាប់នៅកន្លែងហ្នឹងកន្លែងណាធ្វើមិនទៅដោះខ្លួនបានដោះសិនទៅទៅបានទៅសិនភាសាចិននិយាយថាម៉េចភាសាចិននិយាយថា50ឆ្នាំក្រោយមកមិនតាន់ហួសពេលទេណែបើជីវិតនៅមានកម្លាំងនៅមាននៅតស៊ូបានងើបឡើងតស៊ូទៀតចាំសភាសិតចិនប៉ុណ្ណឹងទៅមិនខុសទេហើយរឿងរៀនអ្នកណារៀនបានខំរៀនទៅរៀនមិនបានខំតាំងស្រាវជ្រាវมันสําคัญเรื่องเรียนจารย์เห็นติ๊กเด้สําคัญปังเสาเจียวแจ้ภาษาติ๊กตวยไปแจ้อะไรเงี้ยอักษรนะตึงมาปราจปើบ้านแจ้สําคัญเสาเจียวเสาเจียวให้มีปรัชญาเวียงไว้ฉลิ้วไว้ตัวเจ้มันสําคัญสัญญาบัตรเด้สําคัญสัญญาเคยการยอลดังបើមានសញ្ញាបត្រហើយឃើញសង្គមលិចលង់មិនជួយងើបមើលអាហ្នឹងក៏មិនកើតដែរយើងមើលមើលរបៀបយួនវាក៏ហក់យើងទេតែគ្មានខ្លាំងប្រកែអីទេហើយវានិយាយជន់ដានតដែលតមកតមកជន់ដានខ្លួនឯងតាមដានវាទៅបានដឹងវាក៏ហក់យើងទេគ្មានកន្លែងណាយួននិយាយពិតបានខ្ញុំអោយបល័យមួយថាអ៊ុម៉ាក់កុំជឿយួនបាយហ៊ានបែកដានសាដានត្រឹងដានខ្វែងដានតែកអាឡាសំណាញ់ដែកថ្មកែវតែកែវឯងសំខាន់បំផុតគឺឧមាកុំជឿយួនឧមាកុំស្ដាប់យួនទីឥឡូវហ្នឹងកូនក្មួយបងប្អូនធ្វើហ្នឹងនៅក្រោមដល់ពេលហើយឧមាអស់ស្ដាប់យួនឧមាអស់ស្ដាប់យួនហើយណែមកវាយសាលាឆោទៀនខ្មែរចូលប៉ុណ្ណឹងស្ដាប់ម៉េចហាអាហ្នឹងគេវាយក្បាលយើងហើយសាលាឆោទៀនទៅធ្វើអីវាទៅធ្វើអីអស់យូរហ្នឹងទៅធ្វើអីរដ្ឋាភិបាលវៀតណាមហ្នឹងទៅវាយសាលាឆោទៀនយើងចូលបំបត្តិសាសនាបំបត្តិប្រពៃណីទំនៀមទម្លាប់យើងមិនអស់ចិត្តឥឡូវមកវាយសាលាឆោទៀនបិទលោកមិនអោយចូលវត្តណាយើងគិតតែប៉ុណ្្នឹងទៅរបៀបរបស់វាកន្ទ្រានបានកន្ទ្រានរហូតអញ្ចឹងណាបានខ្ញុំនិយាយក្នុងខែកាលខែ7ឆ្នាំ2023មកខ្ញុំថាតាស្វាងងើបឡើងងាប់ហើយងាប់ហើយណាហើយបងប្អូនកូនក្មួយមិនបាច់ប្រឆាំងទេទុកមែស្វាងប្រឆាំងហើយបងប្អូនឡាយសែទៅកែកគ្នាមើលអានឹងដឹងគេហៅធ្វើសង្គ្រាមអីទេ
អានឹងប្រាប់បងប្អូនឲ្យយល់ហើយបងប្អូនមិនដឹងណាថាខ្ញុំនិយាយតាមអិនដំណេពិតដំណេស្អីក៏ដោយស្អីនេះស្មើសម័យអីយូអានេះគិតយូអានេះមួយនេះគិតខួរក្បាលយូខួរក្បាលគិតមិនមែននិយាយតាមអិនដំណេពិតដំណេនិយាយស្អីទេការឆ្លាតការយល់ឃើញហើយឲ្យត្រឹមត្រូវតាមរបៀបនោះយកមកអនុវត្តខ្ញុំលើកឧទាហរណ៍មួយឲ្យស្ដាប់ស្ដេចខ្មែរសម័យក្រោយពីសម័យនគរមកមហានគរមកມັນនៅស្រុកសៀមកើតតែមានបនត្រឿងនិយាយអញ្ចឹងណាកើតតែមានបនឈ្មោះថានេនរោងមាត់ទឹបតែចង់ទៅចាប់នេនរោងនៅប្រទេសខ្មែរវាមានស្ដេចសឹកមួយថាដេជោដំដិនជីកដីបានណែយកមកគិតយកមកគិតអានេះយកនេះដល់ឡាតែតប្រាំងយាយប្រាំងតិចណែដល់ឡាតែតយកមកគិតមនុស្សបើកខ្យល់អុកស៊ីសែនមនុស្សទៅការអុកស៊ីសែនហើយបើចែកដីទៅងាប់ទេអានឹងគេលើកបុគ្គលិកទៅឋានទេគេលើកឧទាហរណ៍ទេអើកូនខ្មែរយល់ថាមិនស្គាល់អ្នកនឹងទេមកមិនទៅចាប់អ្នកនឹងផុសឡើងចាប់ណែណាអានឹងជាយុទ្ធសាស្ត្រយុទ្ធសាស្ត្រដូនតាយើងពង្រៀនយើងទេមិនតែមិនប្រាប់ចំឲ្យយើងឆ្លាតមើលកូនចៅចំនួនក្រោយឆ្លាតប៉ុណ្ណាហួរឃើញទេណែឲ្យទៅចាប់នេនរោងហើយដឹងថានេនរោងមកទឹកតែមិនស្គាល់នេនរោងទេដល់ពេលទៅកាលណាទៅផុសឡើងក្បែរព្រះវិហារនេនរោងកំពុងតែបោះក្បែរហ្នឹងសួរថាប្រគុណម្ចាស់ស្គាល់នេនរោងទេប្រាប់ខ្ញុំម្ចាស់ផងលោកបែរមកក្រោយលោកបែរមកក្រោយលោកថាស្គាល់ឈប់ហ្នឹងហើយចាំអាត្មាទៅហៅហើយលោកមកទឹកតែឈប់ហ្នឹងហើយឈប់ខ្លាយខ្លួនទៅជាថ្មហើយបើយើងនិយាយពីវិទ្យាសាស្ត្រ logic ណែ logic តាមវិទ្យាសាស្ត្រវិញថាមនុស្សត្រូវការអុកស៊ីសែនណែអន្តរហេតុមិនជែកដីទៅវាលោស្រេចទេងប់តន្តែយកអាហ្នឹងមកទៀនយកមកគូបគងមើលហើយស្ដាប់មើលថាអ្នកប្រាជ្ញខ្មែរយើងចង់និយាយពីអីចង់និយាយពីអីអ្វីដែលមិនស្កល់សត្រូវមិនច្បាស់កុំធ្វើសង្គ្រាមមួយសត្រូវកុំសម្លាប់សត្រូវมันបានទេស្គាល់មិនគប់ជុំជួយហ្នឹងហ៎អានឹងប្រាប់កូនក្មួយចំនួនក្រោយបងប្អូនយុវចាស់ខ្លះក៏មិនដឹងដែរកុំថាយុវជនប្រសងខ្លះក៏មិនដឹងដែរបានខ្ញុំប្រាប់និយាយតម្រាយសម្រាយសម្រាយ
ខ្ញុំថាបិណ្ឌក៏ធ្វើបិណ្ឌក៏ធ្វើឈើក៏កាប់ក៏គូតក៏សាប់មាត់ក៏ស៊ីហេតុម៉េចបានខ្ញុំនិយាយចឹងគិតយកគិតគិតមើលខ្ញុំនិយាយម៉េចបានខ្ញុំនិយាយចឹងអាភ័យបិណ្ឌក៏ធ្វើឈើក៏កាប់ក៏គូតក៏សាប់មាត់ក៏ស៊ីងាយដូចអាភ័យចឹងតែស្ដាប់មើលឲ្យច្បាស់គិតហើយបើគិតមិនចេញសួរខ្ញុំប្រាប់ពេលនេះមិនទៅលាក់ទៀតទេទៅនិយាយចំហហើយឆ្នាំ2024ហើយគេនិយាយចំហហើយណាសហស្វ័ត21ហើយគេនិយាយចំហហើយនយោបាយលាក់ទៀតចាញ់គេមូលហេតុអីដឹងហ៎បានខ្ញុំថាចឹងសម័យនេះវល់ខ្នឹងអោចាំអាពាកហ្នឹងអោចាំអាពាកហ្នឹងដូនតាយើងប្រាប់ថាចៅដល់សម័យវល់ខ្នឹងវល់ខ្នឹងចៅឯងធ្វើសង្គ្រាមនោះនេះក៏ធ្វើចឹងក៏ធ្វើចឹងដាក់ខ្ញុំធ្វើសង្គ្រាមនោះនេះហើយសង្គ្រាមហ្នឹងគឺសង្គ្រាមមាត់និងសង្គ្រាមបាកាបាកាសង្គ្រាមបាញ់ជីងជាទឹកកំភ្លើងបាកាតែប្រាប់ខ្ញុំចឹងចៅឯងកង់តដល់ហើយតាមិនតាន់យាយមិនតាន់ទេតាំងពីទួតលួតលែខ្ញុំនិយាយមកខ្ញុំនៅចាំអូចាំខ្លាំងណាស់នៅទួតប៉ិនតែជួយចិត្តស្ដាប់ហើយទៅរៀនខាងទូវិជ្ជាហ្នឹងក៏រៀនដែរមានអត់ទេណាទៅរៀនមានឡាគីធ្វើឲ្យមិនទៅរៀនទេរៀនឲ្យចេះមានមិនខ្លះមានមិនរៀនទេរៀនចេះដឹងហើយមិនអួតមិនចង់អួតច្រើននិយាយលេងអញ្ចឹងខ្ញុំឲ្យនៅអាមេរិកខ្ញុំនៅនេះខ្ញុំឲ្យនៅអូស្ត្រាលីខ្ញុំនៅនេះប៉ុន្តែប្រាប់អាយុប្រាប់ឈ្មោះប្តីប្រពន្ធមកហើយបាយប្រាប់ខ្ញុំថាណែឯងមានណែឯងក៏ហើយតែពីនោះមកនេះមកឈ្មោះណែឯងម្ដាយទុកឪពុកដាក់ឈ្មោះអីប្រាប់មកហើយបើខ្ញុំមើលណែឯងថាមិនទេណែឯងថាខុសហ៊ានប្រាប់ចឹងមិនហ្មងស្កលេកទេកុំច្រឡំខ្លាចតើគូភូតគូក៏ហក់មិនដឹងអានឹងខ្ញុំធ្លាប់ទៅរៀនហើយខ្ញុំឆ្លាប់ឆ្លងកាត់ហើយណាអញ្ចឹងថាអ្វីឲ្យចេះចេះប្រកបចេះមិនប្រកបងាប់គេអស់គូក៏ដោយស្អីក៏ដោយចេះមិនក៏ប្រើនេះអញ្ចឹងអាមួយនោះអាយួនហ្នឹងអាវៀតណាមហ្នឹងវាខ្លាចណាស់វាដើរបង្កាបគូអ្នកគូនោះសកោមគឺបង្កាបចូលណាវាខ្លាចគូទូវិជ្ជាវាខ្លាចគូហោរាសាណាវាខ្លាចណាស់វាដឹងថាសម័យអង្គរហ្នឹងខ្លាំងដោយសារ
គូគ្រូបាគូណែបាគូខ្មែរក៏មិនយល់ទេបាគូលិចណូណូនឹងវាងណាបួងសក់វែងវែងផ្លុំខ្យងគេហៅបាគូហីបាគូបាគងណាអានឹងប្រាប់បងប្អូនខ្មែរក្រមយ៉ាងយល់ហើយតើរៀនស្កលពុទ្ធបិតចរិតមិនមែនមើលគ្នាឯងទេណាមានមើលពុទ្ធបិតគ្នាឯងទេមានមើលពុទ្ធបិតខ្មែរនិយាយចំម៉ាត់ចង់លើក្រមអីក៏មិនទៅមើលពុទ្ធបិតខ្មែរមើលយួនមើលពុទ្ធបិតយួនទៅធ្វើអីតាក់យើងហើយតើស្កលចរិតវាពីមុនមកឥឡូវគេថាអតីតកាលបច្ចុប្បន្នកាលណាតើស្កលវាឡើងហ្នឹងវាធ្វើអីខ្លះហើយបើមិនស្កលអតីតកាលបច្ចុប្បន្នកាលទេវាប្រឡប់យើងងាប់វាប្រឡប់យើងងាប់ហើយថ្ងៃហ្នឹងវាដើរតែប្រឡប់ស៊ីមួយយើងឯងប្រឡប់អន្តរជាតិតែតែយើងដឹងក្បួនវាប្រឡប់យើងឯងនឹងអត់ហើយបាយយោអាវុធច្បាំងទេចាស់ចាស់ប្រាប់ហើយថាដល់ទីលចៅឯងបัวក្នុងភ្នែកទឹបតិចទឹបឥឡូវមើលគ្នាខ្ញុំនិយាយចឹងបងប្អូនមើលឃើញភ្នែកទឹបតិចទឹបអាណាមកុកចាញ់ហើយគេប្រាប់ចឹងក៏ប្រាប់ចឹងក៏ប្រាប់ខ្ញុំចឹងក៏ថាដល់បัวក្នុងខ្សែលួសវាសនឹងទូរស័ព្ទហ្នឹងកាន់មែនហើយទូរស័ព្ទទេកាត់ហៅថាខ្សែលួសវល់ក្នុងខ្មែរក៏ហៅខ្សែលួសអាទូរស័ព្ទហ្នឹងអាក៏មានគេមានអាទូរស័ព្ទស្ពេខ្នងស្ពេអីហ្នឹងគេហៅទូរស័ព្ទអូគេហៅថាខ្សែលួសខ្មែរក៏ហៅខ្សែលួសនិយាយថាខ្សែលួសចឹងបងប្អូនខ្មែរកណ្ដាលមិនយល់ទេបងអូនប៉ែក៏មិនយល់ប៉ែខ្ញុំនិយាយមានខ្មែរកដាលខ្លះម៉ែកុំខ្លះខ្មែរលើគេហៅខ្សែទូរស័ព្ទស្ពេខ្នងអាស្ពេខ្នងអាហាក់ហាក់15ហាក់10ហាក់25ហ្នឹងណែណែអាស្ពេលើខ្នងហ្នឹងហេឡូគេប្រើអាយកុំហ្នឹងណែគេដូរសម័យទំនើបមកហើយឡូគេប្រើទូរស័ព្ទទៀតទូរស័ព្ទមើលឃើញយ៉ាអាហ្នឹងគេហៅទូរស័ព្ទគេហៅខ្សែលួសវល់ក្នុងហើយដល់ពេលដល់ខ្សែលួសវល់ក្នុងភ្នែកទឹកតិចទឹកហើយកាត់ដឹងកាត់ដឹងមិនកាត់និយាយត្រូវម៉េចឥឡូវភ្នែកទឹកតិចទឹកមើលគ្នាឃើញអញ្ចឹងហើយអាណាមកុកតៅចាញ់នេះអាវុធនេះអាវុធនឹងហើយអាវុធបាញ់ចេញជាទឹកបាកាទៅប្រាប់ចឹងឥឡូវនៅថ្ងៃហ្នឹងនៅស្នែវនៅស្នែវទីប្រជុំហ្នឹងតៅចាញ់ហើយអាវុធបាកាហ្នឹងចាញ់អាវុធនេះ1ទី2គឺចាញ់កំភ្លើងគីងទឹកបាញ់គីងទឹកហ្នឹងហើយនឹងថ្វាយដីសាច់ឲ្យស្ដេចទូចសរស្ដើងសោយរេងនគរ3ហ្នឹង
ទៅមិនរួចទេទៅតែដួលដល់ពេលសមោលយួនសមោលវៀតណាមលួងវៀតណាមវិញហើយខ្មែរក្រុមកាន់តែប្រាប់ថាណាសមោលលោកឯងលួងលោកឯងវិញហើយលោកនៅដាច់ខ្យល់ងប់ឥឡូវហ្នឹងចាប់ដើមលងខ្លួនឯងហើយខំប្រឹងលាក់សមរខ្លួនឯងសមរវាបន្ទោលតាមប្រាណហ្នឹងហើយហើយទៅលាក់មិនចិត្តតែតែប៉ុណ្្នឹងហ្នឹងគេថាលួយួនខ្លាយសមរខ្លួនឯងហ្នឹងសមរវាបន្ទោលតាមប្រាណហ្នឹងហើយលាក់មិនចិត្តទេណែលាក់មិនចិត្តទេណែយើងមើលសពកងយើងទៀមទាសិទ្ធិសេរីភាពផាមធីធូហាងហ្នឹងក្រសួងការបរទេសហ្នឹងចេញក្រោយកាសែតពួកកុំអ្នកកហកកាសែតពួកកុំនិយាយខកហ៊ុនវ៉ាណែតនាំតបនាំទីងទៅវៃនេះវៃនោះយោទៅគេបាញ់ទៅរបួសដេកពេកពេកកាសែតអីទៅខកទៅខ្ញុំមិនសាបវាណាក៏សម័យសំណើបជីឌីធុលតិចស្ដាប់បានបញ្ជាក់ទឹកភ្នែកទឹកមើលឃើញហ៊ុនម៉ាណែតទៅប្រជុំនៅអាកាំងនោះសោះហ្នឹងណែហើយមកកោះទៅកើតឃើញអត់កោះទៅកើតណាអូនណាប្រាប់វាខ្ញុំប្រាប់វាថាអូនណាអូនឯងស្ទូចយោទាទៅស្ទូចតៃស្ទូចបានតែមុងតៃញ៉ាទេអូនមកស្ទូចស្វាងស្ទូចអត់បានទេណាសបាងអ្នកវិភាកចើមខ្នល់គ្មានកបីទេតែកំលូកលូកលែកភ្លើងលូកលែកហើយប្រាប់ចឹងមកអត់ចេះលែកលេងប្រាប់ចឹងមកណាចង់ឈ្នះយួនចង់ឈ្នះវៀតណាមມັນប្របាកទេតើស្គាល់ចរិតវៀតណាមឲ្យច្បាស់ស្គាល់ពុតត្បិតឲ្យច្បាស់ស្គាល់របៀបកុហកឲ្យច្បាស់តាមដានកុហកត្រឡប់មុខត្រឡប់ក្រោយឲ្យច្បាស់ងប់ហើយកុហកកលុកជើងកបីកុហកមហាសាគួបានកុហកកលុកជើងកបីមិនបានទេកុហកនៅវល់វល់ហ្នឹងចាប់ញឹងតិចខ្លាំងប៉ះណាដឹកទូលទស្សន៍ចេញស្រាប់ខោខ្លួនឯងទូលទស្សន៍ចេញស្រាប់ខោខ្លួនឯងទូលទស្សន៍នៅក្លែងទូលទស្សន៍នៅប្លាវនៅខេត្តប្លាវទូលទស្សន៍នៅខេត្តម៉ាជូកអេទូលទស្សន៍នៅខេត្តព្រះតាបែងទូលទស្សន៍នៅខេត្តឡុងហោចេញស្រាប់ខោខ្លួនឯងទូលទស្សន៍នៅឡុងអាងអីគិញចាត់ខោខ្លួនឯងទាំងអស់ដោយសារអីខេតអីអាភាសាហៅថាស្រាតខោខ្លួនឯងចេញផ្សាយព័ត៌មានមកឃោសនាមកមកកែវសមានថាឲ្យខ្មែរនឹងខ្លាចដឹងទេមិនដឹងថានាំពាក្យនឹងឲ្យខ្មែរដឹងថែមខ្មែរខ្លាចគ្មានទូរស័ព្ទម៉ែក្រមគ្មានទូរស័ព្ទបង្យកទូរទស្សន៍នឹងមកបង្ហាញហើយក៏ហកហើយមិនដឹងថាឡូវភ្នែកបិទបតិចបិទបតែប្រាប់ព្រឹបអាកូនស្រាវជ្រាវ
តែប្រឹកអាកូនមានទូរមានទូរស័ព្ទមានអីហ្នឹងវាស្រាវជ្រាវមើលតាមបណ្ដាញមើលយកមកមើលទៅឃើញព័ត៌មានអញ្ចឹងມັນខំបិទបណ្ដាញសង្គមយើងហ្នឹងយល់ទេតែបិទអត់ចិត្តខ្មែរក្រមគេនិយាយភាសាយួនឲ្យស្ដាប់ហ่ะគេថាងើយមៀងមិនហើយរោដិតហ្នឹងនិយាយតាមយួនហ្នឹងណាគេថាខ្មែរក្រមមានឡើងហនគូតនឹង210បិទលោណៃស្រីលោខាណាបិទហនមិននឹងចេញហនផ្សេងហើយដល់ឡៅនេះអញបិទគប់ហនដេកនៅផ្ទះដេកនៅផ្ទះអញបិទក៏ធំខ្លាំងស្អុយដែរស្អុយហើយណាអីសួរខ្មែរក៏មានថាម៉េចមិនរួមធ្វើពួកឯងសង្ឃមមានចិត្តសាអីចិត្តសាដេកចិត្តសាដេកណាចិត្តសាដេកហ្នឹងខ្លាំងណាស់ដេកស្ដាប់ដេកមើលដេកស្វែងយល់ណាដឹកតបប្រជុំហ្នឹងມັນសំខាន់អាអ្នកអង្គុយមុខហ្នឹងទេសំខាន់អាអ្នកសើបការនៅខាងដើរវិលចុះវិលឡើងនៅខាងនៅខាងឆាកអាហ្នឹងខ្លាំងហើយដល់អង្គុយនៅមុខມັນខ្លាំងទេអានដើមគ្នាអង្គុយមុខយកថតសែលភីហ្នឹងអាហ្នឹងມັນខ្លាំងទេខ្លាំងអាដើអាចាំស្ដាប់យុវលគេបោះប្រយងខាងកែវស្អីស្អីនេះអាហ្នឹងມັນខ្លាំងកងតបខ្លាំងមិនមែនខ្លាំងវាយទេខ្លាំងស៊ើបការដឹងសត្រូវនោះឡើងណាហើយបានដើរចោះក្បាលញឹមប្រាប់នគរបាលតាំងពីភូមិស្រុកតាំងពីខ្មែរក្រមយើងហ្នឹងបងប្អូននៅក្រមយើងហ្នឹងគេបំភាន់យើងហើយគេហៅយើងជួយស្រែកឲ្យគេទៀតគេហៅយើងជួយស្រែកឃោសនាឲ្យគេទៀតអានេះខ្ញុំប្រាប់មួយស្ដាប់មានខ្ញុំដឹងទូរស័ព្ទអើព័ត៌មានមួយចំនួនបងប្អូនផ្ញើមកឲ្យខ្ញុំណាមានបងប្អូនខ្មែរកណ្ដាលយើងម្នាក់និយាយព័ត៌មានក្នុងប្រព័ន្ធ Facebook ហ្នឹងមិនកលែងខ្លះខ្ញុំប្រតិកម្មណាឥឡូវខ្ញុំប្រតិកម្មឲ្យស្ដាប់កុំយល់មកនិយាយអូនឯងមិនតាន់ចេះនិយាយទេបងឯងបាច់អប់មន់ទៅចុលឲ្យប្រាប់ថាមន់ខ្ញុំមានសកាអ្នកពាន់មានសកាជន់កប់សកាបាច់និយាយទេអូនឯងមិនតាន់ចេះនិយាយទេរៀនថែមទៀតមានម្នាក់មកចេញនិយាយពីរបីណាស់មកចេញនិយាយអត់សូវដឹងទេកុំនិយាយ
ញុំនិយាយប៉ុណ្្នឹងមានលក្ខណៈនិយាយมันស្រួលខ្លួនឈប់និយាយទៅមិនមែនស្រួលទេអូនក្មួយម្នាក់ហ្នឹងដូចជាពេតអីទៀតកែសម្រស់កែអីហ្នឹងធ្លាប់និយាយគាត់និយាយព័ត៌មានខ្ញុំសរសើរគាត់ខ្លះដែរប៉ុន្តែកន្លែងមួយហ្នឹងគាត់និយាយខុសហើយរឿងជីកពេកភូណនណាពួកឯងទៅនិយាយជីកពេកបានហើយកែពីជីកពេកហ្នឹងទៀតពួកឯងមិនយល់មិនដឹងបាញ់និយាយច្រើនពួកឯងអប់មន់យុទ្ធចលពួកឯងបែកប្រាប់ថាមន់ពួកឯងមានសកាអ្នកពាន់ណាមានសកាជន់កប់មានអីបែកប្រាប់ទេឲ្យទីស្វែងយល់ខ្លួនឯងពួកឯងបាញ់មេប៉ោងឲ្យបាច់បើគ្រាប់អីគេចាក់ទេណាប្រាប់ថាប៉ោងខ្ញុំមកលុំចាំចាក់បាច់ទេអានឹងគេហៅចេះជ្រុលណាណាអានឹងហៅចេះជ្រុលយ៉ាងខ្ញុំកណ្ដាប្រាប៉ុណ្ណឹងផ្ដាំទៅបងប្អូនយើងណាវិភាកចឹងឲ្យឆ្លាតគេធ្វើអីពួកហ្នឹងធ្វើអីអាពួកមកខាងទៀតអាជុំវិញយើងហ្នឹងធ្វើអីឆ្លាតគេធ្វើអីគេមិនមែនឈ្នះដើម្បីឈ្នះគ្នាគេទេមានជន់ម្លិចគ្នាគេទេណាធ្វើអីដើម្បីឆ្លាតលើយើងទាំងអស់តែយើងវិញនិយាយចេញមកបើពាក្យល្បិចខ្លះផងបែកប្រាប់អបមន់ឲ្យទៅចូលគេហើយប្រាប់ថាមន់ខ្ញុំមានសកាអ្នកពាន់ជើងសកាអ្នកពាន់សកាជន់កប់អីបែកប្រាប់ទេអីត្រឹមទៅជីកពេកពាក្យជីកពេកវិញទេបានអើបើពេកភូណន់ទៅចូលពពកនឹងជីកទៅឥឡូវខ្ញុំនិយាយផ្អាកទៅនឹងតិចខ្ញុំនិយាយនៅហូឡង់ឲ្យស្ដាប់បងប្អូននៅស្រុកកោមឲ្យស្ដាប់ហើយបងប្អូននៅស្រុកកណ្ដាលឲ្យស្ដាប់ហើយបងប្អូននៅកណ្ដាលក៏មាននៅនឹងច្រើនដែរណាហូឡង់នេះនៅក្នុងសមិទ្ធបើទឹកទប់សមិទ្ធនៅបើសិនណាទឹកលិចទៅនប់សមុទ្រតែខ្ញុំលិច25ម៉ែត្រហើយទប់សមុទ្រមានទប់មាត់សមុទ្រទេណែងៃណាខ្ញុំទៅខ្ញុំឡាយឲ្យមើលមិនខ្ញុំឡាយអស់ម្ដងហើយតែបងប្អូនភ្លេចខ្ញុំឡាយមើលទៅនប់ទឹកប្រទឹងសមុទ្រធ្វើជាផ្លូវធ្វើជាទៅនប់ប្រទឹងសមុទ្រមានតួឆ្លងហ្មងមានតួឲ្យហូរទឹកតោមកមកគេធ្វើទៅនប់សមុទ្រតោះអាំស្ដាំបន្តិចតោដល់ហើយហេហើយមិនទឹកមិនលេចតោគេទប់សមុទ្រទៀតនោះអញ្ចឹងការងារអីគេធ្វើអីយើងចាំមើលពេកភូណនហ្នឹងគេធ្វើសមុទ្រគេធ្វើអាទ្វារបើកហ្នឹងគេប្រើអាបេងបូមនឹងអូតូម៉ាទិកបិទបើកគេបញ្ជាភ្លាមនឹងវាបើកបញ្ជាភ្លាមវាបិទហើយនៅអាកម្រប់លើនឹងគេធ្វើស្ពានមួយនៅខាងលើនឹងនៅកន្លែងមកបន្ទាត់កប៉ាល់ឆ្លងនឹងគេធ្វើស្ពាននឹងបើកអូតូម៉ាទិកទៀតបើកបេងបូមនឹងអស់
ពេលបើកនោះបើកឡើងនេះយើងបែនអាបែនបែនបែនឡានដីអញ្ចឹងបើកអាកំរូបនឹងឡើងឆ្វាច់ភ្លាមឡានឈប់មួយផ្លេតហ្នឹងទៅប្រកាសឲ្យឡានឈប់មួយផ្លេតហ្នឹងទៅកប៉ាល់ឆ្លងផុតហោះពេលទឹកនឹងទឹកសមុទ្រនឹងហៀបនេះបានគេបើកឲ្យទឹកនឹងចូលអោកប៉ាល់ចូលទឹកនឹងទឹកនឹងហៀបនេះចូលពេញហើយហៀបនេះបានគេបើកប៉ាល់ឲ្យចូលទឹកនេះហៀបចូលបានគេបើកប៉ាល់ឲ្យចូលមិនមែនខ្ចាស់ទៅបើកចំហទេបើមិនដឹងក៏ចិត្តតែនិយាយតែប្រទេសតែប្រដាស់ហើយគេចង់ឲ្យរក្សាទឹកនៅម៉ាននៅប៉ុណ្្នឹងទឹកចន់នៅពេញព្រមឧបមាលិចពេញលិចនៅខេត្តក្បែរហ្នឹងខេត្តកដាលខេត្តអីគេចង់ឲ្យទឹកមកគេបើកមកតែ24ម៉ោងទៅអស់ហើយហើយគេបិទភ្លាមស្រោកតនចិត្តអញ្ចឹងបានហូរឡង់គេធ្វើនោះអាឡែងស្ពានក្រមដីហត់បានមេត្រូហត់ក្រមដីបានទេហត់ក្រមបាតលីសមុទ្របានទេក្រមបាតលីទៀតហើយគេធ្វើអាបន្លាយដែលខ្ញុំនិយាយអញ្ចឹងខ្ញុំដើរខ្ញុំមើលខ្ទេចអើយពេលទំនេរអញ្ចឹងដើរទៅមើលគ្រប់អស់ដល់ឡូវទៅតាមហានខែទេខ្ញុំឡាយមិនបានដែរហើយបើពីមុនខ្ញុំដើរពេលទំនេរខ្ញុំដើរជីកទេភ្លើងទៅមើលជីកកង់ទៅមើលដើរទៅមើលបើម៉េចបើគេធ្វើម៉េចម្នេកមើលគេបានដឹងហើយមិនឡាគេធ្វើទេហើយមិនយងតាមអីអាឡែងអាពួកអ្នកខ្លះអ្នកក្រាយើងមើងឯងឯងមេងៗមួយៗស្អីមកដឹកឃ្លែអីនិយាយប្រវត្តិសាស្ត្រមកអីណាជីកពេកមកអានេះធ្វើស្អីអីយងមួមមកណាយយកពុទ្ធិយកមកបើខ្លះផងកុំបើរបស់គេច្រើនពេកវិញណាគិតសម្រាប់ជាតិខ្លួនឯងខ្លះផងខ្ញុំប្រាប់ណាគ្មានជនជាតិណាស្រឡាញ់ជាតិជាងជនជាតិឯងស្រឡាញ់ជាតិខ្លួនឯងទេណាតើគិតទៅប៉ុណ្ណឹងអោយតែឈាមចោខ្មែរទោះបីទៅដល់ទីណាក៏ដោយក៏ស្រឡាញ់ខ្មែរដែរទៅហើយដូចអាមេរិកកាំងកាត់ការពារជនជាតិគាត់ពីរុស្ស៊ីកាត់ការពារជនជាតិគាត់ណាពីបារាំងការពារជនជាតិគាត់អាហ្នឹងត្រូវត្រឹមត្រូវណាតែយើងត្រូវដឹងថាហេតុម៉េចបានខ្មែរអុកឡុកយើងហេតុម៉េចបានខ្មែរអុកឡុកយើងយើងត្រូវដឹងថាអ្នកណានៅមួយខ្មែរនឹងខ្លះមកជាជែកមួយយើងមិនអាចជិតខាងមិនអាចជិតខាងអុកឡុកក៏មកយើងបានសក់យើងដឹងស្រាប់ហើយអ្នកនោះក្រុមវាបញ្ជូនចារកិច្ចចារកម្មវាឡើងមកស្រុកខ្មែរយើងមិនដឹងតាំងពីអាទិញអេផ្សាយឡើងណែតាំងពីកព្រឿងឡើងណែត
ាំងមីកាភឿងឡើងស្កល់ហើយស្កល់មីភាសាមីកាភឿងហើយមកដល់ស្វៀនអ្នកលឿងដាក់ខ្ញុំមកមីកាភឿងដល់មកដល់ស្វៀនលែងជួយចង្វាដាក់ខ្ញុំមកមីបុផាដល់រាទេភ្លើងដាក់ខ្ញុំមកមីខ្សុចណាហើយដល់ដល់លែងទំនប់ប្រឡោះដាក់ឈ្មោះ5ទីខ្សុចវៀងយ៉ាងខ្សុចណែត្រល់បាត់ដបងលេយ៉ាងខ្សុចហេចង់និយាយចានចង់និយាយចានហើយគេយួរអាពួកហ្នឹងហេគ្រប់កន្លែងមកជួបបាយគេខ្ញុំនិយាយពីមុនមកម្ល៉េះបានអោយរដ្ឋាភិបាលខ្មែរយើងអ្នកនៅទៀតទៀតណាក៏មានកំណត់ទៅជាតិគេគ្នាឯងចង់បានលុយគ្នាឯងមានសួរមែនណាមើលអាពួកហ្នឹងផងដូចសៀមមើលចឹងណាប្រជាជនសៀមអត់ធ្វើអីទេណាអត់ធ្វើអីទេយកបរដ្ឋខ្មែរបរដ្ឋភូមិបរដ្ឋឡាវមានបរដ្ឋយួនខ្លះដែរទៅធ្វើការនៅស្រុកសៀមប្រជាជនសៀមមានកាតព្វកិច្ចមើលយើងហ្នឹងធ្វើអីហើយនឹងប៉ូលីសវាចាប់យើងផាកពីនីផាកអីទៅធ្វើការដូចខ្ញុំមើលអញ្ចឹងវាយកលុយមកអស់លីងយកលុយលីងវាយធ្វើបាបយើងទៀតហើយបើប៉ូលីសយើងធ្វើបាបខ្មែរក្រមអីអញឃើញអញមកអញចោលតែខាយយួនអាហ្នឹងអាមួយនោះអ្នកគូមុខអោយយើងស្អប់គ្នាតែចឹងខ្មែរក្រមថាអញមកខ្មែរលើខ្មែរលើធ្វើបាបអញណាគុំហ៎ឃើញគុំប្រោយេមកជួបបែរនោះលេងស្អាតណាយើងមិននឹងធ្វើអីទៅស្កល់ប្រវត្តិមនុស្សកំរោះដើម្បីតរោះកំរោះដើម្បីតរោះនេះស្វាងមកដល់នៅស្រុកគរីវងណែនៅស្រុកកោះអណ្ដែតក៏ស្វាងនៅដែរតាកៅបីនៅស្រុកកោះអណ្ដែតទៅបិកាទៅយុទ្ធការណែដល់កៅ4មកនៅស្រុកគរីវងហើយហៅថាយួនណាបើមើលមកផ្លេតថាឆ្លាតណាតែសម្រាប់ខ្ញុំមើលខ្ញុំថាល្ងងនេះគោល្ងងនេះគោនឹងនិយាយពីខ្មែរយើងពលាមួយចំនួនណាហើយមួយហ្នឹងវាចាំមើលវាឃើញយើងលៀបពណ៌គ្នាយើងធ្វើដាក់គ្នាយើងទៅតែដៃសើចហើយវាបង្ហឺឲ្យយើងធ្វើដូចមកវត្តមិនខ្ញុំនិយាយព័ត៌មានអញ្ចឹងគឺពាក់អោខោទៅហ៊ានប្រលីមកវាស្មានខ្ញុំព្រឺសម្បល់វាអា10មយូទៅទេហ្នឹងស្មានហ្នឹងចង់ខ្លែងខ្លាយធ្វើស្អីខ្ញុំមិនស្គាល់ណា
វាធ្វើអីក៏ខ្ញុំស្គាល់ដែរខ្ញុំស្គាល់សារធាតុទៅទាំងអស់ឯងដឹងវាចេញពីតំណាមកទៀតឯខ្មែរយើងកុំប្រកែអាមើលគ្នាឯងហើយអាគ្នាឯងកុំប្រកែធ្វើខ្ញុំគេបែរតែយួនអត់ដឹងខ្លួនណាហើយមកគូមុខគ្នាឯងឧបមាខ្ញុំនិយាយឧបមាឧទាហរណ៍ណានេះសម្ដេចហ៊ុនវណ្ណែតណែសម្ដេចហ៊ុនសែនអឺសម្ដេចហ៊ុនសែនជីកពេកដឹកចូលអីឡើងពេកឡើងភូណនដឹកចូលនាំគ្នាគ្រប់គ្រងគ្រប់គ្រង 100% សម្ដេចធ្វើអីខ្លះស្គាល់គោលការណ៍ច្បាស់ណោអើអាចយោនេះខ្ញុំស្ដីអ่ะអពុកជ័យយោតោះស្កលគោលការណ៍ច្បាស់ដូចទី1បានទឹកប្រើទី2អភិវឌ្ឍទៅដាំស្មៅទៅធ្វើអីចាំគោទៅអីណាយើងត្រូវយល់ឡើងហ្នឹងឲ្យច្បាស់កុំគាំទ្រតែល្ងឹតល្ងល់ហើយដល់ពេលខុសអីមកបន្ទោសមានរឿងអីមកបន្ទោសអើយមកពីអាហ្នឹងដូចសម្ដេចសៀនុអញ្ចឹងកុំឲ្យគេបន្ទោសមានអាមួយចំនួនវាប្រភេទព្រីប្រភ្លើវាបន្ទោសវាមិនចេះកាយកប់ឡែងលាក់ខ្លះទេវាដឹងថាខុសហើយមកវាទៅស្ទប់ងៀនគេណែអាហ្នឹងវាអញ្ចឹងណានយោបាយមកផ្លែម្នាក់បើយើងដើរល្បែងចាញ់គេចាញ់គេដូចសម្ដេចសៀនុអញ្ចឹងមានដូចអាចេមសុកពីទៅគេអញ្ចឹងទេនិយាយបកអូណាអញ្ចឹងទេវាមិនដាំយល់វាចេះពិភាក្សាវាមិនដាំយល់អាហ្នឹងវានិយាយមួយម៉ាត់ប៉ុណ្ណឹងណាប្រជាប្រិយភាពវាធ្លាក់ចុះឯងទុកអោយគេស្វែងយល់ពួកព្រះអង្គលោកប្រាជ្ញហើយប៉ុន្តែសម័យនោះលោកប្រាជ្ញតែម្នាក់ឯងហើយដល់អ្នកប្រាជ្ញគេច្រើនណាយួនណាអ្នកប្រាជ្ញគេច្រើនណាណែគេស្រាវជ្រាវរកឃើញមកពីបន្សាបយើងណែគេខ្ចីដៃយើងប្រើហើយគេបន្សាបយើងតែយើងមិនដឹងយើងក៏បឹកអាប់អ្នកប្រាជ្ញយើងសេនុទេខំប្រឹងបានការពារប៉ុណ្ណឹងកុំអីយួនលេបយកកាលហ្នឹងអស់យួនមានមហិច្ឆតាយកមិនហ្នឹងទៀតនោះសេនុទេខំការពារបានប៉ុណ្ណឹងកុំភ្លីភ្លើហើយមនុស្សឆ្លាតដែលខ្ញុំហៅប្រពុតលេវតាមានសម្ដេចហ៊ុនសែនហ្នឹងទេបានឆ្លាត40ឆ្នាំអស់មានសង្គ្រាមអីងាប់មនុស្សសម្រាប់មនុស្សដើមដីគ្នាកប៉ែកកប៉ុកអត់មានកញ្ញាហានិយាយថាបែបនេះទៅឆាប់យល់
40ឆ្នាំមនុស្សមិនហានហោចមនុស្សរីកចម្រើនបើបានអីក៏បានធនធានមនុស្សច្រើនដែរតែឥឡូវយើងនៅខ្វះទឹកធ្វើស្រែជីកពេកធ្វើស្រែមិនខ្វល់ចឹងមិនខ្ញុំចិត្តអាស្រែកផ្ដាំទៅបងប្អូនយើងខ្ញុំមិនមែនខ្លាំងកែទេណាមិននឹងស្រែកមិននឹងនិយាយព័ត៌មានអីទៅគិតថាវាកាស់ទុំថាម៉េចមិននឹងនិយាយកន្លះអណ្ដាតឲ្យបានប្រព័ន្ធជុំសិនចាំនិយាយអាហ្នឹងខ្ញុំមិនមែនថាខ្ញុំអ្នកចេះអ្នកដឹងអីទេយើងខំដាស់តឿនគ្នាយើងថានិយាយចេះវាគួរសមនិយាយចេះវាគួរសមអាហ្នឹងជាតិយើងរីកចម្រើនអាហ្នឹងខ្ញុំកាលណាប្រាប់ប៉ុណ្ណឹងទេណាមិនមែនថាខ្ញុំនេះអ្នកចេះអ្នកដឹងទេគ្មានក្បីអ្នកវិភាគអ្នកវិភាគចើមខ្នល់ណាទៅសួរបងប្អូននៅស្រុកកោមខេត្តពលាវពីដឹងខ្ញុំហ្នឹងបើបួសបាន3ថ្ងៃហ្នឹងណាហើយបើចូលសាលាបានម្បាក់បើចូលសាលាបានម្បាក់ប៉ុន្តែសំខាន់យើងបើខួរក្បាលយើងបើខួរក្បាលយើងសំខាន់ណាដូចអ្នកប្រាជ្ញបើស្ទេជាប់ព្រោះឃើញ iPhone នេះហាលេម៉ាស់អាហាលេម៉ាស់អាអ្នកប្រាជ្ញឡើងទៅឋានប្រច័ណ្ឌបានស្ទីវឋានប្រច័ណ្ឌនោះវាមានរៀនអីខ្លះណាសំខាន់សំខាន់បំផុតគឺស្រាវជ្រាវណែវានៅស្គើក្រោយឡើងជំរុកក្រោយរៀនមិនកើតធ្វើចុះធ្វើឡើងទិញ iPhone ណែពីអញ្ចេះដល់អញ្ចេះចេះដល់អញ្ចេះចែកយើងប្រើឡតអញ្ចឹងយើងក៏ធ្វើងាយកុំនេះទុកឲ្យតាមមកបើចាំមើលណែសំខាន់បំផុតយើងខំឡើងណាធ្វើអញ្ចឹងសំខាន់បំផុតយើងស្រាវជ្រាវជឿតាមខ្ញុំតែយើងស្រាវជ្រាវខ្លាំងណាស់
ហើយនៅសម័យនេះនៅសម័យនេះมันបើតបទីងมันបើកំបិតចរិយអីពេងដាវអីយកទៅច្បាំងគ្នាទេខ្ញុំប្រាប់ហើយប្រាប់កូនក្មួយប្រាប់បណ្ដេកគុណក៏ព្រះអង្គអ្នកណាប្របួលមានតបមានទីងមានអីយកទៅសម្រាប់គ្នាយកទៅសម្រាប់យួនអីកុំជឿពួកអាហ្នឹងពួកចោលសៀតពួកចោលសៀតណែពពុទ្ធថាម៉េចពពុទ្ធថាយកធររងាប់ដោយធរណែយកពីរងាប់ដោយពីកុំយកឈាមទៅសងឈាមមិនអាចលុបរាមបានទេមើលតែយួនទៅខ្លាំងបានហ្មងចុងក្រោយមកទៅហើយណែជឿតាមខ្ញុំទៅអាណាបើតបទីងយកទៅច្បាំងយកអាឡែងកប់បារបានោយកជួយអីយកទៅបាញ់កុំជឿតបទីងអីមិនបាច់ជឿទេមើលតែក្អែកមើលតែខ្យងកំឡាំងខ្យងប៉ុន្មានហត់លឿនប៉ុន្មានព្រោះធ្វើឲ្យកន្សាយចាញ់ធ្វើឲ្យសរសៃចាញ់ខ្យងកើតរឿងបុរាណរបស់យើងមិនមែនធម្មតាគិតទៅណែអ្នកមិនដឹងប្របួលគ្នារឿងតបរឿងទីងកំភ្លើងកំភ្លុកខ្ញុំប្រាប់ថាមិនបាច់បាច់ប៉ាវត្តនេះប៉ាកំភ្លើងទឹកមិនព្រឹងបាញ់ជីងទឹកស្លាប់បាកាអាហ្នឹងឯងងប់អាហ្នឹងងប់បណ្ដាញភ្នែកទឹកតិចទឹកផ្សាយចែកគ្នាមើលព្រាមព្រាមនេះអាហ្នឹងងប់អានេះខ្លាំងជាងមីស៊ីលបាញ់ឆ្លងទ្វីបទៀតណាយួនក៏ភ្លេចដឹងវៀតណាមក៏ភ្លេចគិតកត់ស្មានថាតបទីងកត់ខ្លាំងអិនហុងគីមសាងដេកចងាងខាងតែបគីវណាតែតាមពិតអាវុធនេះមុតជាងស្អីទាំងអស់លឿនជាងស្អីទាំងអស់ណែបានខិតកត់ខំដើរដកទូរស័ព្ទយើងហ្នឹងច្បាប់អាណាឲ្យដកទូរស័ព្ទរបស់គេសម្បត្តិតល់ខ្លួនរបស់គេទៅដកយកអានេះបានគេហៅចោហើយរួយល្មើសច្បាប់ចឹងបងខ្ញុំថាអានេះឆ្កែដែរហិតក្តិតគេហ្នឹងហើយអត់ខោទេណាណែហើយមនុស្សដែលយកមកពិភាក្សាខ្ញុំស្ដាប់ហ៎ខ្ញុំអោយតម្លៃខ្លួនឯងខ្ញុំទេណាបងប្អូនមិនដឹងម៉េចខ្ញុំមិនដឹងខ្ញុំថានរណាប៉កែហ្នឹងប៉កែហើយខ្ញុំទេទោះទុកមិនណាហើយបងប្អូនចាំស្ដាប់មនុស្សនៅស្រុកខ្មែរនិយាយល្អទី1គឺលោកសុកទូចទី2លោកដៀបសផលទី3ណាងឯងលោកគិនភា
ហើយបើមិនគិតសេដ្ឋកិច្ចអីផ្សេងផ្សេងទៀតអានឹងខ្ញុំមិនសូវយកចិត្តទុកដាក់ទេណាហើយបើអនុបណ្ឌិតទេអឺស្អីសុកនេះស្អីសុកមកនៅឡើយណាហ្វង់ឡងទៅកាត់ប៉ាកែកាត់ប៉ាកែកាត់មិនមែនងប់ងល់កាត់មិនមែនស្អប់លោកហ៊ុនសែនងប់ងល់ក៏មិនកាន់ជើងរុកសាមរាំងស៊ីងប់ងល់កាត់ជាអ្នកវិភាគកណ្ដាលឃើញតៅថាតៅឃើញខោថាខោណែហើយអ្នកកសែតតៅចាំណាអ្នកកសែតបរទេសក៏ដោយអ្នកកសែតក្នុងប្រទេសក៏ដោយតៅគិតថាពូជអញជាតិអញសម្រាប់អញមិនមែនសម្រាប់គេដទៃតៅគិតអាហ្នឹងឲ្យច្បាស់គ្មានជាតិណាស្រឡាញ់យើងគៀងយើងស្រឡាញ់ជាតិយើងទេឪពុកដាស់តឿនក្រានរំលឹកជេរល្ងែកព្រឹកខ្លាចកូនក្រោចង់ឲ្យតែកូនល្អលំវល់ឲ្យកូនខំធ្វើម៉េចវាយជេរស្ដីណែថាអូអញធ្វើបាបមែនចឹងទេកូនខ្លាចវាស្ដាប់អត់បានទៅប្រើអំពើខ្លាំងជេរស្ដីតែមើលមកក្នុងពេលអាជេរស្ដីហ្នឹងវាមានន័យមិនខ្ញុំធ្លាប់ធ្វើអោខ្ញុំធ្លាប់ធ្វើតាគេដែរខ្ញុំដឹងហើយខ្ញុំរៀនមើលគេអញ្ចឹងដែរខ្ញុំដឹងខ្លះប្រើធោះក្តៅខ្លះប្រើធោះតិចខ្លះប្រើអីហើយមនុស្សក៏មិនដូចគ្នាដែរតែធំបំផុតគឺជាតិខ្លួនឯងធ្វើអីក៏ដោយកុំភ្លេចជាតិខ្លួនឯងណាកុំឲ្យពាក្យចាស់បុរាណថាអាកំណត់សជាតិមិនយាតសពូជតែមើលខ្លួនឯងហើយគ្មានជាតិសាសណាស្រឡាញ់យើងជាងយើងស្រឡាញ់ជាតិសាសយើងទេគឺអាសាមគ្គីជួយអីយើងឲ្យអីយើងហើយមានតែមិនដើមឆ្កែដេកទៀតឃើញមានរំលោភសិទ្ធិរំលោភសិទ្ធិមនុស្សអស់ចិត្តទៅមករំលោភសិទ្ធិឆ្កែទៀតហេតុម៉េចខ្ញុំថារំលោភសិទ្ធិឆ្កែមកដេកតាមបងប្អូននៅផ្ទះនៅឃ្លាំងនៅផ្ទះលោកតាំងធីនៅផ្ទះលោកលំវងនៅផ្ទះលោកយ៉ាន់សេនៅផ្ទះលោកថាច់មឿននៅផ្ទះលោកទៅហ៊ីវអញ្ចឹងមកដេកចាំចាំអលែងចាំចាំផ្ទះគេដើមឆ្កែដេកឃើញទេបំបត្តិសិទ្ធិមនុស្សឲ្យទៅបំបត្តិសិទ្ធិអលែងឆ្កែទៀតឡូវឆ្កែអត់មានដេកពួនអីស្គមណែទីចាស់តៃថាយីដើមផ្ទះសុកបងអូនសុកសានយីដើមណែហើយខ្ញុំសួរទីថាលោកទាំងអស់ណានៅព្រះតាពាំងណាជាង100វត្តហ្នឹងមិនអោយតែគុណគឹមសំរិនទៅកងនៅក្នុងវត្តលោកពួកអីបចាំអធិការហ្នឹងសេតមេធុនធម្មមួយសត្វគោអីខ្លាចតែគុណសំរិនទៅដឹងរឿងយកគោហ្មងបានមកអោយលោកទៅខ្លាចដឹងរឿងបាទតាមគីសង្ខេបប្រែថាខ្លាចដឹងរឿងអាសាមគី
đi cái rương nó bộ ran thì tham ấy là cụ tắc từ tẻ đó là cụ tắc từ tẻ đó cho à lúc đây cho luôn cụt cô nữa đọc vô lấy cửa con ông cô vô một clem một có vô một chăn luôn hay là lúc tất cả bạn ta bạn ban vì ná tha lúc nó đặt cô à lúc vô bị cụt cô mà hay là cô mà mình cấp cho đây tao cụ tắc từ tẻ đó nữa anh nó quên chắc nói riêng chung riêng bộ ran bị chung tiền cái mày chăng á vậy bỏ tao khỏi mình tao đó lệnh dọc dân khỏi mình duôn á với thưa tao phần năng tề mình hia to với á mình hia polarot với màu hay bản với màu hay con luộc con sập sập ca sập ấy với chè thấu ăn nắng tâm niệm tâm lọt bảo vệ phần năng hơn bạn khi ông vậy thì xa cát tha à bộ cải lương năng hả à phải xa cải lương đất nè đủ đi năng mình play hoài cút tâm mình này đất nè đủ đi đất nè đủ đi à cút hoài mình này bật play nghe nghe hồi xưa cần là play nhầm riêng nhầm sao đó ô anh ấy play hoài cút đó để tu tâu đi tâu từ lễ sam đất nè đủ đi đất nè đủ đi nó pin nặng tiếp nè tha lực bảy chạy thật đá đen lần hãy dân tha cũng đợi cho anh đàn và qua ta xa ta vốn đợi cho anh đàn đá đẻ mô à đẻ là đẻ lộp vô là đẻ là đẻ à sinh nhật nó hồ sĩ ban à sinh nhật nó hồ sĩ ban dân tàu đăng dân tàu ca tia nè nó nóm khá nha khổ lên cục khá nha dân tàu ngọt sẹt đó nè tết ấy nâu à nâu phong lòng hả tết ấy sốc á nhớ click các bạn chọn không mùi ấy nè ấy sốc á nhầm click cho một con với hạt lại trăm trăm đọc lại nó mùi một trăm cần vậy lọ pê về lẽ ní pê về lẽ ao cái máy rùm rùm cái này mình mến quan ôn cái nạp bạc bạc trắng từ chỗ cái nạp bạc chia cho à các bạn chia đấy dương tế đây mình scroll cả lại tế sẵn chê ghê nó nghe dương tế đây mình scroll cả lại tế sẵn cái sạp mô á nhóm sạp á dương đặt chê nó mình đánh cả lại tế sẵn cái tha mình đánh cho á đánh ta là hơi thì sao không ai cái chỗ chắc vậy chẳng thì sao không ai cả đã đó à, cơm sốc ô ô khôn tật cơm sốc bị phiệt lên mùi anh nha cần đá đôi khi anh nha cần đá quất mình vậy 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 cho bỏ cho bỏ đó nè vậy cho ba bỏ quật mà cái na cái tê tiên đó tham bị ba thơ mình ó cái tê tiền cái na thơ tẩu cái thà nắng thơ tẩu á lại nắng thơ tẩu để chỉ bị phu non đi chỗ dân miễn toát thi ngay tê sao máy đi hơi miễn khám là cái chiếc đi máy à lên hô là phi mai tay xanh đi
មើលសង្ឃហបុរីប៉ុន្មានតែអភិវឌ្ឍប្រទេសគេជឿនលឿនប៉ុន្មានដល់គេធូរគេមានគេចង់ទិញអីក៏បានដែរអេ35ហ៎និយាយមិនទឹកហ៎ចង់ធ្វើអីក៏បានដែរពីការពារប្រទេសជាតិគេណាហើយបើយើងមហេមហាមានអីស៊ីយ៉ាងហ្នឹងទៅធ្វើអីចឹងមកសម្ដេចលោកជីកពេកហ្នឹងទៅខ្ញុំក៏ចូលរួមដែរខ្ញុំអើវថាហាសបហាសបចូលយើងខ្មែរក្រមមនុស្សលើមនុស្សលើមានសញ្ជាតិមួយទៀតហើយខ្មែរហើយមនុស្សហូឡង់សញ្ជាតិមួយទៀតហូឡង់ហ៎អញ្ចឹងយើងត្រូវកាន់ជើងខ្មែរយើងនៅលើហើយហ្នឹងណាខ្ញុំសុំទោសណាថាខ្ញុំមិនថាទេតែខ្ញុំសំខាន់ពូជសាសន៍ជាតិរបស់ខ្ញុំណាម៉េចចាស់ចាស់គាត់ថាម៉េចហើយបើវាឈួតវាវែងអីក៏គុកខ្លួនឯងណាណៃខ្លួនឯងបងប្អូនខ្លួនឯងណាហើយកុំភ្លើកុំហែកកន្ទូងឲ្យស្អែកចាស់នឹងពាកចាស់លោកបដោអញ្ចឹងណាមានបងប្អូនមួយចំនួននៅស្រុកយើងនោះណានៅស្រុកគរីវងនោះពីថាឯងខ្លាំងអីហត់ចូលស្រុកអ្នកពងនិយាយនឹងតាន់ដឹងខ្លួនឯងភ្លើទេតាន់ដឹងខ្លួនឯងនឹងភ្លើខ្លួនឯងនឹងនិយាយនឹងភ្លើទេសវាងហត់ចូលស្រុកនេះចេញពីស្រុកកេរីវងមកនេះមិនមែនដោយសារខ្មែរទេខ្ញុំច្រឡំដោយសារយួនដោយសារយួនយូនមកដឹងថាទុកសវាងនោះហ្នឹងគ្រោះថ្នាក់វាថាមួយហ្នឹងមិនបានទេទៅកំចាត់វាចេញពីហ្នឹងទៀតបើធ្វើម៉េចឲ្យខ្មែរស្អប់វាឲ្យវាហត់ចេញពីហ្នឹងទៀតមកដោយសារយើងមិនយល់ទេណាដោយសារយើងមិនយល់ទេពួកបានយើង IQ យើងទៀបហ៎យើងអត់យល់ទេមិនរស់ដើម្បីរស់ទេរស់ដើម្បីប្រទេសជាតិរស់ដើម្បីពុជសាសន៍ស្វាងមិនមែនអត់ទេកុំច្រឡំនៅស្រុកកោមិនមែនមហិមហាមទេកុំច្រឡំនៅស្រុកកោស្វាងមានដីមានទឹកមានចំការមាននីហេតុមិនស្វាងអត់ចូលសោះដោយសារគេជីកជន់ពួយសានៅមិនបានទៅតែជីងសិនស្វាងដឹងថាឆ្នាំ2007ស្វាងធ្វើមកក្រាំងបដៅយួនសិនហើយស្វាងកុំតែជីងទេហើយកុំថាស្ដាយផ្ទះស្ដាយសម្បែងស្ដាយរបស់របរអីទៅទៅស្វាងទៅសិនហើយដើម្បីពូចសាមួយហ្នឹងមានដើម្បីខ្លួនស្វាងទេដើម្បីពូចសាមួយហ្នឹងបើដើម្បីខ្លួនស្វាងស្វាងមិនធ្វើអីទេ
đặt cái tôi có bố nấu nóng ấy nấu sọc cỏ mới bạch máu lơ thứ ấy thế đấy hay bạch chân thì lơ máu kẹo thứ ấy thế đi không dễ hay dễ tiệt chứ complex chứ sờ vàng chân máu sọc kẹo này mến chân máu phe luôn hot buôn luôn kẹp đấy sờ vàng máu đòi passport hay mấy chóp vô ăn máu kẹo sau bán mau tám mấy ông ca sẽ thi mà nụ mau bị du ăn đấy sau bán miễn hoạt mau mau chê đen hoạt buôn luôn cả đấy sau bán passport mau ô và đi mau trắc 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 cũng lấy nhá hay bao ôn nẹt tha nó nghe nè thay nữa thơ bạn đôi sao bạn chẳng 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 dễ bởi thơ mà bạn thế trong cái tức nó mà lấy cái trẻ mới nó lơ bộ ra hoa bông hôn anh hoa mà chỉ biết cái đấy không biết ấy chui và tê chết bạn vô chân rìa tất tiệt hay mọt bị bôi tiệt ủa cha nhà à chơi buôn không cha nhà vua à bố nó chơi cà phê đây đem mà nấu à cà phê bụi sao thế biết mai về mình có lắm hả nó này mau chơi cà phê bụi sao về như cái mọi chai nhà mui nắng ăn chai xia khó đây à mui nông phê chưa phê phê làm xiên tao khăm cái này về mất bị tao cà phê cái này về bị khăm chui cái này về như cái mọi ăn kia là mui nắng dân chạy thiệt khó mà nuốt nhầm mơ thơ lý nhầm mơ thơ lô à ta chả rắc bao mà nuốt mấy thơ ấy nhầm scon cùng em thay em nâng sợi của anh bơ ấy bực nhầm chọn thơ với nha nhầm thơ thông dân này nâng tiếp không bà nàng nâng nhầm chọn thơ nhóm tục ơi cái thơ tao nhóm thơ ở ông xe nhóm bà bà gió lắm xong khăn đức tiếng siêu pinh cần dễ chẳng tí siêu pinh dễ là chá ma so chá ma khá máu mình xong khăn đi xong khăn chạp còn đỏ là ba cái chạp còn đỏ mình xong khăn bó đi bó xong bó đi này mình sầm khán là đã ao chỗ khâu đi mình sầm khán là chi lán đi à chi con à tàu đỡ à chi mô tô câu về thơ này vỗ bài ban đây ôi tập che cho mà lỡ chết mình sầm khán là chi lán đi mình chi lán cọc lan ở lòng thì sơ ấy đi này roi roi ấy đi sầm khán là chi ở tây cô vấn đề về ai chui chết với ban ăn nắng khăng này cái này siết khâu mà kháng chơi kháng khay kháng vị này bàn tay bị chui chết với bạn khăng này à anh đã ao chui khâu từ núi bài chơi khuya bà tóc không ai có mà bà tóc này
ប៉ុន្តែធ្វើការអង្កើតມັນផេះណែបានតែជួយខ្លួនឯងបានអួតខ្លួនឯងបានតែលើកគុណសម្បត្តិខ្លួនឯងអញគ្រាន់បើតែប្រទេសជាតិគ្មានជួយអីបានហើយគេគ្រប់គ្រងហើយអើអាចិយធ្លាក់ទឹកកុំអាចិយហាច់ធ្លាក់ទឹកទៅដឹងឲ្យច្បាស់អូទីហោនេះខ្ញុំនិយាយមាញ់ម្ដងហើយម្ដងទៀតថាសម្ដេចជីកពេកហ្នឹងគេគម្រោងការជីកពេកចំណាញ់អីខ្លះសម្រាប់ខ្មែរហើយអាវិភាគកុំវិភាគគេតែវិភាគប្រទេសផ្ដាស់និយាយប្រទេសផ្ដាស់ទឹកបែកចូលទឹកអីចូលអញ្ចឹងហូឡង់ទប់សមុទ្រហ្នឹងចង់មើលថ្ងៃណាខ្ញុំទៅឲ្យមើលទប់សមុទ្រមានទប់ក្បែរមកពេកគេទប់កណ្ដាលសមុទ្រហ្មងចំអមើទប់កណ្ដាលសមុទ្រមានតួឲ្យហូមកទប់ពីច្រាំងដល់ច្រាំងនោះមក60គីឡូម៉ែត្រមានចិត្តទេឆ្ងាយណាស់30-40គីឡូមានតិចទេមានចិត្តទេណែសម័យនេះសម័យទំនើបហើយទឹកលេងពេញថាមកពីស្អីលុបបាំងបួធម្មជាតិគេទៅដល់ណាហើយជុំវិញផ្ទះនោះដងដៅពេញផ្ទះហ្នឹងឯងឲ្យនោះគួរលើគ្នាហ្នឹងឯងលុបទៅធ្វើតួទៅឲ្យមានហូទៅបើទឹកទៅភ្លាមទៅមានទីក្រុងនៅ10ម៉ែត្រណាមិនចេះអភិវឌ្ឍទៅណាតែអញ្ចឹងគោគ្មានស្មៅអីគោស៊ីផងគ្មានទឹកស្រោចស្មៅផងមិនលឺព្រះអាទិត្យមានប្រើធម្មពលសូឡាបូមទឹកនឹងមកមានប្រេកហើយបូមទឹកនឹងមកដាក់ផ្ទាំងសូឡាលើមកហួយផ្ទាំងទៅកំឡងធម្មពលម៉ូទ័រអូរ៉ោណែពី DC មកដូរមក AC មកបូមទឹកទៅហើយភ្លើងលើចេះចូលមកយុបផ្ទុកក្នុងអកុយទៅណែទៅទិញមីស៊ីលមកអបប្រាប់លៀនខ្ញុំមកធ្វើអីទិញអាផ្ទាំងសិលាយកមកដាក់ខាងលើហ្នឹងមើលហើយបើមទឹកទៅតិចខ្ញុំប្រាប់ចឹងសែអ៊ីធើពេកគឺមានអាពេកមួយពេកធម្មតាពេកមួយពេកដែតអាឡែងទៅអាឡែងបន្លាយដែតមួយនៅលើសែសម្រាប់បង្ហូតទឹកចូលសែហើយដល់អាពេកហ្នឹងសម្រាប់បូមទឹកឡើងសែសម្រាប់បង្ហូតទឹកចូលណែហើយនៅចំកនៅសែរបស់គេគេគ្មានបើកទុកឲ្យគីមីហ្នឹងនៅឲ្យបង្ហូតចុះមកពេកឲ្យអស់ជាតិបានបង្ហូតចុះមកពេកគេបង្ហូតចុះមកធ្លាក់អាបន្លាយជាប់ហ្នឹងសិនឲ្យអស់ជាតិបានគេបង្ហូតមកពេកគេមានបង្ហូតមកពេកភ្លាមឲ្យខូចក្នុងអាឡែងបរិស្ថានហ្នឹងទេខ្ញុំមើលក្នុងនេះណែខ្ញុំមើលឃើញក្នុងនេះណែគេធ្វើគេបើកគីមីវាមានមួយថ្ងៃវាអស់
មានសត្វភាពវានៅមួយថ្ងៃនោះហ្នឹងទេ3ខែនោះហ្នឹងទេពីបើតាប្រហែលថ្ងៃវាត្រូវអស់សត្វភាពឯងហើយហើយគេមកហូតទឹកហ្នឹងកុំមកក្រមមកក្រមអស់ជាតិបានគេមកហូតចោលឲ្យមកតាមពេកចោលមកងាប់តៃងាប់សាច់ហេតុដល់អាទឹកចូលទៅស្រែគេគេប្រើអាបន្លែដែតបន្លែដែតហ្នឹងគេទុកពីថាស្រែហ្នឹងគេទុកពេកគេទុកគេទុកធ្វើបន្លែសំខាន់ទុកដាក់លើស្រែមកហើយបាត់បន្លែស្មើស្រែហើយគេបើទៅយោទឹកមកទៅយោទឹកហ្នឹងគេមានតួបើបើកូនបន្លែគេចូលមកស្រែតាល្មមបាត់គេបាត់ព្រឹបគេមានបើទឹកចោលទេហើយគេធ្វើយ៉ាងសេរីចម្រើនធ្វើស្រែបាយចានដៅទេខ្ញុំប្រាប់ធ្វើតាមដៅបានហើយដៅខែភាសាហើយនំស្រែហ្នឹងប្រាំងក៏ធ្វើបានសាភាសាក៏ធ្វើបានមកពីអាពេកនេះចង់បង្ហូតចុះក្រមបង្ហូតភ្លាមចង់ឲ្យមានទឹកប្រើខាងលើប្រើភ្លាមគេធ្វើស្រែមកដៅគេដាំចំការគេដាំចំការដីនឹងហាលបានឃើញណោដីហាលបានបានជីទៀតគេដាំពោតគេដាំល្ពៅគេដាំស្មៅឲ្យគោស៊ីអាគោយកទឹកដោះទិញគោពីផូឡង់ទៅទិញគោពីអូស្ត្រាលីមកហើយចិញ្ចឹមទៅអាណាប្រើចង់អស់កើតស្មារតីទៅលោកទៅជាសាច់ទៅហើយទឹកដោះគោនឹងយកទៅប្រើកូនចៅខ្មែរប្រើទឹកដោះគោធំលូតលាស់ឆ្អឹងនារីនារីដែលក្មេងៗហ្នឹងយុវតីយុវបានយុវតីផឹកទឹកដោះគោពោះធំធំទៀតហើយយើងលោកថោកថោកទៅយើងធ្វើជាកាសយើងធ្វើជាអាកាសគេហូបណាហូបបានទៀតណាហើយប្រទេសយើងមិនរីកចម្រើនហើយយើងធ្វើអាវុធធ្វើអីតាមចិនតបទីងមកធ្វើអីអើធម្មតាទេប្រទេសគេហ៊ានការពារជាតិគេវាមានយកប្រជាជននឹងមកប៉ាត់យួនមានប្រយោជន៍អីយកចិនមកប៉ាត់យួនមានប្រយោជន៍អីធ្វើសេដ្ឋកិច្ចតាមមិនជ័យទាំងហើមគេដោះដកយើងមានរបស់យើងដូចនៅសិង្ហបុរីណាមើលគេមានមើលណាពោតហ្នឹងគេយកមកកិនធ្វើម្សៅពោតលោកថោកថោកណាធ្វើម្សៅឲ្យក្មេងអឹមក្មេងអីមានទឹកដោះគោយើងមានអីលេចូលគ្នាយើងមានបច្ចេកទេសដាំទៅដាំពោតដាំអីទៅកន្លែងនៅស្រុកលើដាំស្វាយចន្ទីដាំអីទៅណាដឹកនៅកន្លែងស្វាយនៅតកែវអានៅបងស្ពឺថាដីហលឈូមកកង់លើចោលកង់លើប្រែ2តក3តកឈូអាហ្នឹងដាក់ឡាននាំយកទៅសង់ផ្ទះសង់សម្បែងចាក់បឹងចាក់អីណាណាហើយបូមដីទលេសាបមកយកឡើងមកលើទុកមួយឆ្នាំហើយចាំគីដីនឹងយកចេញហើយយកដីពីលើនឹងមកចាក់ដឹកនៅហូឡង់អញ្ចឹងហើយធ្វើស្រែទៅដឹងតាខៀវដាំចំការដាំអីទៅទៅទាំងអស់ទៅទាំងអស់រីកចម្រើនទាំងអស់
ៀកចាស់ថាម៉េចទេខ្ញុំនៅចាំនេះគេថាបន្តិចទៀតទៅថ្ងៃក្រោយទៅនគរខ្មែរជានគរកូនក្មុំអភិវឌ្ឍសេដ្ឋកិច្ចជឿនលឿនមានដង្ហើមដោះប្រទេសជិតខាងនឹងមកអរុបទាំងអស់អូម៉ាអ្នកដេកោអោដេកោអោទៅនឹងមានរោងចាក់ឡានរោងចាក់ឡានទៅណារោងចាក់នៅក្បែរក្បែរពេកហ្នឹងលើកពីហ្នឹងដាក់ចុះស្ទូចដាក់ចុះហ្មងដល់កប៉ាល់ណយមិនស្រួលហេហើយទឹកមានយកទៅប្រើកុំស្មានទឹកប្រៃចូលអង្គបូនគ្មានចូលបានទេគឺប្រើតាមសម័យទំនើបពីខ្ញុំនិយាយធ្វើទំនប់មួយនៅចិត្តកោះនិរេណាកុំឲ្យទឹកដកពីមេកងមកពេលយើងបើកពេកឲ្យតោកុំឲ្យដកពីមេកងមកពេលឲ្យទឹកធំទៅហូរទៅទលាសាបបើកតួទាំង4ឲ្យទៅហូរទៅទលាសាបទៅពេលពេញបិទហើយមានមួយនៅពេកភ្នៅមួយកុំឲ្យទឹកទលាសាបមកបិទទុកនៅហ្នឹងឲ្យពេញខលហ្នឹងហើយជីកពេកកាត់ពីបាត់ដំបងពីអីមកមកពោសាត់មកអីចាប្រឆេវប្រឆេវមកអញ្ចឹងណាទៅឲ្យទឹកចុះចូលសមុទ្រចូលសមុទ្របិទតួក្រឹបឲ្យចូលមកទលាសាបមកទលាសាបពេលខែប្រាំងបើកទឹកពីទលាសាបមកយើងធ្វើស្រែធ្វើចំការដីតែប៉ុណ្្នឹងមានដល់កមានបងប្អូនណាហត់ទៅចូលគ្នាទៅកូរ៉េទៅកូរ៉េអីទៀតឯងទៅថៃទៅអីអូស៊ីចូលប្រពន្ធចូលកូនចូលម៉ែចូលអ៊ូបាទណែទៅស្រុកគេបាយថ្មអង្គរគ្រោះណានៅស្រុកយើងណែដល់ធ្វើកន្លែងឲ្យប្រជាជនយើងហេអីអាលោកកាយួនហ្នឹងកាត់តែឃើញយើងធ្វើអភិវឌ្ឍមានស៊ីកាត់ចំប៉ះកុំបាក់ពេកឥឡូវវៀងទីវៀងទីធូហាងហ្នឹងណែក្រសួងការបរទេសការចេញមកឲ្យវៀតណាមបំភ្លឺគឺតែខ្លួនឯងទៅណែអួតតែគ្រាន់បើមើលដល់សង់ផ្ទះឲ្យខ្មែរក្រមមានតែអំបុលគ្មានចែណែខ្មែរក្រមគ្មានទឹកបើបង្ខូចបរិស្ថានពេកឃ្លាំងស្អុយណែហូរទៅដៃនងដៃអីហ្នឹងហូរទៅកន្លែងតាមតម្រឿនដៃនងអីហ្នឹងស្អុយគឺតែបរិស្ថានខូចបរិស្ថានខ្លួនឯងហ្នឹងមិនគិតទេឲ្យចុកគឺគិតអីគេមកម៉េចយូគិតអុយពេញមកម៉េចខូចបរិស្ថានខូចអេកូឡូស៊ីមិនមើលខ្លួនឯងមើលតែសេកបែកខ្លាំងនោញ័រពីខ្វាក់ភ្នែកពេញហ្នឹងមិនជួយមើលគេផងខូចបរិស្ថានគ្មានទឹកបើមិនជួយតំបងទឹកអាឡែងពីតលេហ្នឹងឲ្យទៅខ្មែរតែបងបើហោះខាងបងកញ្ឆាងនោះទឹកប្រែចូលវាពេញច័ន្ទពេញសែនមកនោះមិនធ្វើទៅយកកប់ទឹកកប់ក្រុមទឹកយកឲ្យលើនឹងប្រើហោះអានោះមកអួតខ្លួនប៉កែគូតអាចឯងលែងអាចចេះផងមកប្រាប់ខ្មែរឲ្យមើលគូតគូតឯងប្រឡាក់អាចមុខឯងប្រឡាក់ខ្យូងអីអាចចេះអាសាមគីខ្ញុំនឹកឃើញហ្នឹងនឹកឃើញអាសាមគីទៀតអាសាមគីចេះម៉េចគូតអាចឯងមើលមិនចេះផងតើប្រាប់គេថាគូតឯងប្រឡាក់អាចមុខឯងប្រឡាក់ខ្យូងនោះអូឯងចេះ
គេដឹងឯង400ឆ្នាំហើយឯងដើរធ្វើតែអញ្ចឹងឥឡូវគេឡោះគូដែរហើយអាភ្លើណាគេដឹងអស់ហើយក្មេងគេអស់ឈួតទៅហើយអស់ពីភ្លើហើយបែបឯងអត់យល់ចាស់បុរាណប្រាប់ថាមិនតាមដល់ពេលវាមិនធ្វើទេតែដល់ពេលវាធ្វើហើយឥឡូវដល់ពេលហើយស្វាងធ្វើអីណាណាស្វាងគេមែនទេណាណាមែនទីលេងលេងណាហើយណាស្រាវជ្រាវណាស់វិភាគខ្លះស្រាវជ្រាវខ្លះណាដូចលោកបងឡើងញ៉ាណែប្រាក់ស្រីស្រីថនយ៉ាងអាលោកស្រីថនកត់ស្រាវជ្រាវរឿងតោចង់ខ្លាំងចង់ខ្លាំងតើនឹងចេះវៀតណាមហើយចេះស្រាវជ្រាវចេះអក្សរចេះវៀតណាមចេះស្រាវជ្រាវចេះស្ដាប់ចេះនិយាយអ្នកនឹងចង់ខ្លាំងចេះសៀមចេះថៃហ្នឹងណាហើយស្រាវជ្រាវហើយបើមកឲ្យកូនចេះភាសាគេរៀនភាសាគេហើយឲ្យចេះតែភាសាគេមិនចេះភាសាខ្មែរអាហ្នឹងក៏អន់ដែរហើយដល់ចេះតិចបងសរីធនតិចលោកយ៉ាន់ហុងតិចអ្នកផ្សេងផ្សេងទៀតចឹងណាពួកខ្ញុំមិនថាខ្មែរក្រមឆ្លាតទេខ្ញុំថាកុំញើយួនមកធ្វើអាណានិគមលើនោះខ្មែរក្រមបានឆ្លាតចឹងឯងវាពង្រៀនឲ្យបានឆ្លាតវាជីកជន់ដល់បានចេះណាវាជីកជន់ដល់បានចេះឥឡូវណាឥឡូវមិនឃើញណាឥឡូវដើរហាវមកដើរហាវនោះដើរហាវចឹងចេះថាបើឯងងើបនៅតែគេធ្វើឯងចឹងឯងងើបទៀមទាសេរីភាពខ្លួនឯងឯងណាឯងមិនចេះងើបទៀមទាសេរីភាពខ្លួនឯងឯងអានឹងឯងនឹងកងខ្លួនឯងឯងវាងៀនយើងទេវាមិនខ្លាំងអីទេបងប្អូនខ្ញុំប្រាប់បានេះបើវាខ្លាំងហ่าមិនបាច់ខ្លាចកុលអំពិលបរាំងទេមិនបាច់ខ្លាចសាលាឆទៀនទេក្លាសាលាឆទៀននឹងថ្មនឹងហើយឥឡូវវាយថ្មចូលហើយបំផ្លាញចូលហើយគេទៅកន្លែងខ្មោចថ្មហ្នឹងនោះខ្លាចទៀតណាបានដឹងថាវាខ្លាំងវាខ្លាំងអីគឺថាវាអិនហុងវាដេញប្រាំងវាដេញអាមេរិកកាំងໄວហត់ចូលខណាមកមកខ្លាចថ្មសាលាសរទៀនសាលាឆទៀនណានៅភូមិកំរែងហើយវាខ្លាចកុល7ប្រាំងបដិជគុណសម្លិនបដិស្ថានជាអញ្ញាណវាខ្លាចឡើងញាក់សាច់នេះហើយមើលរដ្ឋាភិបាលវាធ្លាក់បដើធ្លាក់រហូតដោយសារអីដោយសារវាចាញ់ក្រាបអាលែងឈើអញ្ញាសើអង្គុយហើយនឹងអាថ្មទឹបទេបងប្អូនជឿថ្មទឹបធ្វើឲ្យអញ្ញាផាយួនធ្លាក់អស់ដួអាថ្មីឡើងធ្លាក់ទៀតដួអាថ្មីឡើងបើមិនធ្លាក់ទៀតវាដល់ពេលនៅសល់មកទូកថ្នោត
ខ្មែរយើងនាំមកលុបពោណាមានសល់មកទូកថ្នោតហ្នឹងនៅផ្លែកទៀតហើយចាំដូរមិនក៏ដល់ក៏ដោយតែយើងភ្ញាក់ខ្លួនអីវាត្រូវតែផ្លែកចឹងក៏ហកយើងអស់បានហើយបំភ្លៃយើងអស់កើតហើយអាបំភ្លៃហ្នឹងស្គាល់គេបំភ្លៃផ្លាក់កំប្លោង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 ចឹងណាបើបំភ្លៃអស់កើតហើយហើយដល់បំភ្លៃអស់កើតភ្លេងអារក្សបៃស្គាល់កន្ទុំចាក់ទឹកសន្ទុំលិចទឹកចាក់ទុបពឹកចាំត្រង់ហ្នឹងកពីងចុកពេញហ្នឹងតែស្គាល់ឡូខ្មែរយើងអត់ចូលអារក្សទៀតទេអញ្ចឹងតែស្គាល់អស់ចូលហើយហើយមិនឃើញខ្មែរឈប់លេងអារក្សយូរទេខ្មែរឈប់ចូលហើយអញតែស្គាល់មិនក៏អស់ចូលដែរហៃដូបងអូនចាំមើលហៃដូបំផន់ភ្នែកយើងថាចាប់អំពើពុករលួយកំចាត់អំពើពុករលួយកុំជឿអានឹងដូរមជ្ឈបាយទេវានៅហាត់ក្តាត់គ្នាវាអត់ដែរកុំជឿកុំភ្លេចខ្លួនធ្វើអីល្អធ្វើទៀតទៅត្រូវមានស្មារតីគ្រប់គ្នាគ្រប់ភពតាំងប៉ោះតាំងស្អីហើយខ្ញុំប្រាប់ហើយប្រយ័ត្នចាញ់អបាយកលខ្មាំងកំភ្លើងកំភ្លុកអាវុធចរិយប្រដាប់អាវុធណាតបទីងអីហ្នឹងបាយទេសង្គ្រាមយើងខ្យងហើយនឹងទន្សាយសត្វក្អែកនឹងពោះថ្លាន់ស្មានជ័យនឹងស្ដាច់ស្មានជ័យនឹងសេដ្ឋីបើណាណាហើយចង់ដាក់អស់ចប់កុកហើយចប់ក្អែកទឹកចប់អាលោកណែឯងវិញហើយចង់ប្រាប់ថាចង់ដាក់អស់ចប់កុកហើយនៅលោកប៉ុណ្ណឹងបានណាជំរាបលាគណៈផ្នែកគុំម្ដេចគុណគូព្រះអង្គសូមផ្ដាំផ្ញើទៅឲ្យបងប្អូនចាំស្ដាប់នៅអន្តរជាតិលេងល្ខោនឲ្យយើងលេងល្ខោនអន្តរជាតិមើលឥឡូវអន្តរជាតិកំពុងនាំគ្នាមើលល្ខោននៅសណែវថ្ងៃហ្នឹងណាហើយយើងកំពុងលេងដូចយើងសធារនិយាយអញ្ចឹងណាយើងស្លោសម្លោតែវៀតណាមជួយបងសាប្រែយួនជួយបងសាប្រែឲ្យយើងហើយណាអន្តរជាតិកំពុងផ្លុកអន្តរជាតិកំពុងផ្លុកសម្លោមួយឆ្នាំមកខ្មែរក្រុមស្លោតែយួនជួយបងគ្រឿងណាយើងដោយសារយួនជួយបងគ្រឿងឆ្ងាញ់ហៀទឹកភ្នែកទឹកសំបោរបាយហ៎ណាចេញមកបង្ក្រាបឲ្យច្រើនទៀតចេញមកបង្ក្រាបខ្មែរក្រមឲ្យច្រើនទៀតល្អអូនឯងល្អអូនឯងកាន់តែធ្វើខ្លាំងល្អខ្លាំងសុបាយចិត្តគេមិនធ្វើអីប្រឆាំងអូនឯងលើកតំជាតិតំណាងជាតិគេហ្នឹង
ូមុខតងជាតិសំណាងជាតិគេហ្នឹងគូដាក់អង្គាំងផ្ទះគេសំណាងជាតិគេហ្នឹងខុសច្បាប់អីជាងច្បាប់មកជួយជាងច្បាប់មកទៅតងជាតិដាក់ក្នុងអង្គាំងផ្ទះខ្ញុំហ្នឹងខុសច្បាប់អីជាងច្បាប់មកហើយតែគ្មានច្បាប់ក៏មកស្រែកក៏ទៅអោខុសស៊ីវិលមកស្រែកព្រះប្រដាអត់បាននេះណៃធ្វើស្អីមកក្នុងស្រែមកស្រែហ្នឹងច្បាប់ណាហៅឡើងតឡាការខុសច្បាប់អីនេះខ្ញុំនៅហូឡង់ខ្ញុំលើកជាតិតងជាតិខ្មែរក្រមកូនខ្ញុំរៀនចប់សាលាខ្ញុំលើកតងជាតិនៅខ្មែរក្រមមិនមិនឃើញរដ្ឋាភិបាលគេមកពមៀនមិនគេមកសួរអញលើកតងជាតិអីគេដឹងថាហ្នឹងតំណាងជាតិរបស់គេគេមានអាណាគេថាអីទេម៉ាកណ្ដាសមលខ្លួនឯងក៏ខ្លាចដែរអាចចង្គួតចប់ហើយមានព្រះព្រះឯងគុំតែជាគុណក៏ព្រះអង្គបងប្អូនចូលរួមឈាមហ្នឹងហើយតំណឹកឃើញលោកកឹមសុខប៉ាកែពិភាកប៉ាកែពិភាកភាកចើមខ្នល់ដូចគ្នាដូចខ្ញុំអញ្ចឹងមកគាត់ពភាកតាមប៉ោវឈូណាខ្ញុំក៏ទៅតាម YouTube យូអីដែរជាគុណអាណែយូទៅដាក់នៅអូស្ត្រាលីដែរហ្នឹងដាក់ដាក់អីដាក់ទៅយល់ចែកអញ្ញាតស្ដាប់ទៅកន្លែងណាស្ដាប់បានក៏ស្ដាប់ទៅស្ដាប់បានបោះចោលលោក